ហើបអើយហើបរុញនេះម្នេះសែបងអូនយកដាំដាក់អត់មួយនេះទៅទៅហើបអើយហើបហើយនៅខាងនោះវាពោះលុយពូប្រៃអ
ៀវណទៀចាប់មកពងអសអដាច់មកកណាតអីណា